បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកន្តិកៈមែនតែនហើយបាទមកដល់ពេលនេះក្រុមអ្នកមុជទឹកបានជ្រមុជទឹកចូលទៅក្នុងរូងភ្នំដែលជាទីតាំងបាត់ក្មេងក្មេងបាន9គីឡូម៉ែត្រហើយបាទនៅសល់តែចុចចុចចុចបាទមិនដឹងថាចុចអ្វីទេបាទដើម្បីឲ្យជ្រាបច្បាស់ថាយ៉ាងណានោះបាទសូមប្រិយមិត្តទាំងអស់តាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទបាទក្រុមអ្នកជួយសង្គ្រោះដែលជាទីហ៊ានជើងទឹកថៃបាទនៅថ្ងៃទី2ខែកក្កដានេះបានបោសសម្អាតផ្លូវដើម្បីជ្រមុជទឹកចូលទៅក្នុងរូងភ្នំធំលួងដើម្បីស្វែងរកក្មេងប្រុស12នាក់រួមទាំងគ្រូបង្វឹកបាល់ទាត់របស់ពួកគេម្នាក់ដែលបានបាត់ខ្លួនអស់រយៈពេល10ថ្ងៃកន្លងមកហើយបាទពលគឺតាំងពីថ្ងៃទី23ខែមិថុនាមកបាទអ្នកបុជទឹកមកពីអង្គភាពកងទ័ពជើងទឹកថៃបានធ្វើដំណើរចូលទៅក្នុងរូងភ្នំបានរយៈចម្ងាយជាង9គីឡូម៉ែត្របាទពីមាត់រូងហើយពេលនេះមានន័យថាពួកគេស្ថិតនៅចម្ងាយតែ500ម៉ែត្រទៀតតែប៉ុណ្ណោះបាទនឹងទៅដល់ទីតាំងដែលរំពឹងថាជាកន្លែងដែលក្រុមក្មេងៗទាំងនោះបាទបាត់ខ្លួននឹងអាចជាក្តីសង្ឃឹមចុងក្រោយក្នុងការរករកនេះបាទបើតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានបាទ Reuters បាទប្រតិបត្តិការនេះបានកើនឡើងបាទអ្នករករកជាតិនិងអន្តរជាតិរហូតដល់ជាង1000នាក់ដែលក្នុងនោះរួមមានអ្នកជំនាញសង្គ្រោះមកពីសហរដ្ឋអាមេរិកជាប្រភពអង់គ្លេសជប៉ុនចិនរួមទាំងប្រទេសផ្សេងៗទៀតបាទក្រុមអ្នករករកទាំងនោះបានចូលទៅជិតដល់តំបន់គ្មានទឹកដែលគេឲ្យឈ្មោះថាផាតធីយ៉ាបាទផាតធីយ៉ាបេងដែលពួកគេជឿជាក់ថាជាទីដែលមនុស្ស13នាក់បានរត់បាទបានខ្លួនបាទនៅទីនោះมันអាចទៅណារួចបាទបាទក្មេងប្រុសដែលមានអាយុចន្លោះពី11ឆ្នាំទៅ16ឆ្នាំនិងគ្រូបង្វឹកវ័យ25ឆ្នាំរបស់ពួកគេបានបាត់ខ្លួនកាលពីថ្ងៃទី23តុលាបាទមិថុនាអំឡុងពេលចូលទៅក្នុងរូងភ្នំធំលួងណាងណុនបាទដែលមានប្រវែង10គីឡូម៉ែត្របាទស្ថិតក្នុងស្រុកម៉ៃសៃខេត្តឈៀងរៃបាទភាគខាងជើងនៃប្រទេសថៃហើយត្រូវបានជាប់នៅក្នុងរូងភ្នំដោយសារតែមានភ្លៀងធ្លាក់ខ្លាំងបង្កឲ្យកើតមានជាទឹកជំនន់បាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe អ្នកមួយអ្នកមួយផងដើម្បីទទួលនៅអត្ថបទថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា